សួស្តីបាទថ្ងៃនេះគឺជាថ្ងៃទី25ខែ6ឆ្នាំ2025បាទថ្ងៃនេះមកមើលមាត់សមុទ្របាទប៉ុន្តែទឹកសមុទ្ររីងខ្លាំងបាទថ្ងៃនេះកន្លែងនេះរីងឃើញតែដីបាទ តាំងពីខ្ញុំធ្លាប់ឃើញកន្លែងនេះមកអត់ដែលមានពេលណាទឹកសមុទ្ររីងខ្លាំងចឹងទេបាទឥឡូវឃើញតែដីបាទទូកចេញអត់បានទេបាទទូកចតចេញអត់បានទេរីងខ្លាំងមែនទែនបាទកន្លែងនេះទឹកលិចក្បាលបាទនៅជាទូទៅទឹកលិចក្បាលបាទកម្ពស់ប្រហែលជា3ម៉ែត្របាទទឹកឡើងខ្លាំង3 4ម៉ែត្រនោះបាទប៉ុន្តែថ្ងៃនេះដោយបងប្អូនឃើញហើយបាទឃើញតែដីហើយកន្លែងនេះជាទូទៅទូកទម្ងន់100តោនជាងអាចចូលបានបាទទូក160តោនបាទទូកធំទាំងអស់នៅកន្លែងនេះគឺមាន160តោនបាទធំណាស់បាទប៉ុន្តែថ្ងៃនេះកុំថាឡើយ160តោនបាទសំបីតែទូកតូចតូចទូកនេសាទលក្ខណៈគ្រួសារក៏មិនអាចចេញបានដែរបាទប៉ុន្តែល្ងាចបន្តិចអាចឡើងវិញបាទទឹកសមុទ្រឡើងលឿនស្រកលឿនបាទប៉ុន្តែដែលចម្លែកនោះគឺវាអត់ដែលឃើញរីងអស់អញ្ចឹងណាបាទ។